អាមែនក្នុងព្រះនាមព្រះយេស៊ូវបើពេលវេលារៀនចម្រៀងគណុំកានថ្មីនៅបទលេខ351 Phong Chu Jesus Sim Min Khai Su Sin Si Chao Chang ទី San Pai U C E So San Pai U C E So បទលេខ351អញ្ចឹងមកយើងចាប់ផ្ដើមមកច្រៀងយើងធ្វើការរំលឹកនៅចង្វាក់ភ្លេងគឺយើងស្ដាប់នៅចង្វាក់ភ្លេងម្ដងសិន我们先听一次旋律គុនដរប្រៃស៊ូមែនតើអញ្ចឹងយើងបានស្ដាប់ជាមួយគ្នាមួយចប់ហើយហើយថាយើងស្គាល់នឹងចង្វាក់ភ្លេងរបស់យើងវិញដោយសារយើងខានរៀនជាមួយគ្នារយៈពេល2ថ្ងៃថ្ងៃនេះគឺជាលើកទី2របស់យើងដែលយើងរៀនបទនេះឥឡូវម្ដងនេះខ្ញុំច្រៀងឲ្យបងប្អូនស្ដាប់ម្ដងសិនខ្ញុំច្រៀងរំលឹកណាវ៉ាសៀនឆាងកើភូអ៊ីស៊ីខ្ញុំច្រៀងដូចមីទាំងអស់តែម្ដងសូមភ្លេងដើមSi, si, si, do, re, si, do. Mi, re, do, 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 re, mi, mi, re. Re, do, si, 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 do, re, si, do. Mi, fa, so, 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 do, se, se, lo.Re mi fa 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 la so fa mi mi re do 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 re mi mi re re do si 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 do re si do បាទអញ្ចឹងគឺបែបហ្នឹងអញ្ចឹងឃើញថាបទនេះអញ្ចឹងខ្ញុំរំលឹកបន្តិចដែរអញ្ចឹងបទនេះណាយើងឃើញថាបន្ទាត់ទី1បន្ទាត់ទី2បន្ទាត់ទី4គឺដូចគ្នាណាគឺច្រៀងដូចគ្នាទេចង្វាក់ភ្លេងគឺដូចគ្នាទាំងអស់បន្ទាត់ទី1បន្ទាត់ទី2បន្ទាត់ទី4គឺដូចគ្នាខុសនៅកន្លែងបន្ទាត់ទី3បន្ទាត់ទី3យើងនិយាយថាវាជាបន្ទោមួយណាវាខុសពី3បន្ទាត់ទៀត3បន្ទាត់ទៀតហ្នឹងអញ្ចឹងបន្ទាត់ទី3គឺខុសគេក្រៅពីនឹងគឺដូចគ្នាទាំងអស់អញ្ចឹងអាចថានៅពេលដែលយើងរៀនច្រៀងហើយតាមមួយបន្ទាត់ទេតែ3បន្ទាត់ដែលខ្ញុំនិយាយមុនហ្នឹងយើងរៀនជាងតែមួយគឺយើងចេះបាន13បាទអរគុណព្រះឥឡូវម្ដងនេះយើងមកច្រៀងដូរ៉េមីឥឡូវខ្ញុំច្រៀងឲ្យស្ដាប់សិន What's in Chang ដូរ៉េមីទី hang ខ្ញុំច្រៀងនៅបន្ទាត់ទី1ខ្ញុំរាប់1 2 3ចាំភ្លេងលើមកខ្ញុំដែរ1 2 3 Mi re do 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 re mi miRe do si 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 do re si do pi bai បាទអរគុណព្រះសូមឈប់សិនអញ្ចឹងខ្ញុំនិយាយបន្តិចអញ្ចឹងនៅពេលដែលយើងឡើងចាប់ផ្ដើមមក mi re do អីឡែនេះយូរបន្តិចណា mi re do យើងអោឲ្យមានលេងអោទៅដែរតមក do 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 re mi mi reអីដែរនឹង2ផាយមែនទេណា re 2យើងច្រៀងអស់សម្លេងទៅ2ដែរហ្នឹងណាតោះមកយើងច្រៀងម្ដងទៀតគឺដូចគ្នាខុសកន្លែងចុងក្រោយនឹង3ផាយចុងក្រោយនឹង3ផាយវិញតោះលេងចាប់ផ្ដើមបងប្អូនវ៉មិនសៀនឆាងទី hang កើភូ
mùi bì bấy mi re do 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 re mi mi re re do si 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 do re si do bì bấy chân bê nên lại trong cái nồi nhưng đợt sau viên miên bay phai rồi bộ rung tiếng phlên và đàm vương tô dương ô xùm lệ nhạc đó bay phai bay phai tô cứ bàm năng ế mà đồng thiệt chay xì mùi bì bấy mi re tô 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 re mi mi re re do si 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 do re si do bi bai ba lo men dan akun bre su chang da sa da do yum yai yang ke vi men bai batuat nang ke vi doy khnia chang na pe da yeung stot ta batuat ti 1 nang pi batuat tiet da doy khnia nang ke vi vi ngai srul to ne okay ala yum bai chai bantik bong bon pro bong bon srai okay wasian ching ti song chang ti e hang ko pu isi rang hou chi mai chang yeung moi bong bon pro chring mon batop ma bong mon srai on ne hai yeung ot chob ne yeung to khnie mo ba ma muoy bantot da dal to ne na ple ta muoy chob nam muoy pi bai pi bài chứ mấy bì bài con bài sư chứ ai nè play xong hiện liên tích bàn ấy chứ cứ bàn nè mi re do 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 re mi mi re cứ bàn năng vĩnh chứ mà những dân hiện dứt bê chứ chúng xong hiện liên bài mình nhé bà à con bảy sư chẳng chỉ bây giờ chơi phần năng hai như này bản toa tí pi bản toa tí bốn cứ đôi khi này chẳng nhưng mà chỉ riêng đến này chẳng là nhưng mà lột mò bản toa tí bảy như vậy là cái tí y hàng tí hàng tí sĩ hàng tô đô đê mi chín pu y yang so y wo pu chang wo ching ching như mình chang tí san hàng vậy tí san hàng pu y yang rồi đấy chứ mình toa tí bảy cứ khâu kiện chứ là lấy dùng mà chấp đám mình toa tí bảy đây mình đâu lấy dùng chưa snap sen và xin chang thì san hang gì cơ phù mình toa tí bảy mùi bì bảy mi pha so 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 do so so la re mi pha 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 la so pha mi bì bảy ba អគុណព្រះយេស៊ូវមែនតើអញ្ចឹងគឺបែបហ្នឹងអញ្ចឹងខ្ញុំសូមនិយាយបន្តិចនៅពេលដែលយើងច្រៀងបន្ទាត់ទី3នៅកន្លែងក្បាលណាកន្លែងក្បាលទីសានហាងយ៉ាមីហ្វាសូគឺលោតយ៉ាងមីហ្វាសូវាលោតយ៉ាងវិញបែនយ៉ាងណាមីហ្វាសូអាហ្នឹងបែនណែតោះណែអាហ្នឹងគឺខោបែនហ្នឹងយ៉ាងមីហ្វាសូអាហ្នឹងទៅតាមត្រូវបាទអគុណព្រះយេស៊ូវឥឡូវយើងច្រៀងអស់គ្នា Woman Chang ទីសានហាងសិអ្នកលេងសូមរៀងលឿនតិចណាលឿនតិចដែរអូខេ1 2 3 mi fa so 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 do so so la ដងហើម re mi fa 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 la so fa mi 2 3បាទល្អមែនដែរម្ដងទៀតចៃសិឥឡូវយើว่ามันยังเชื่อมดังเด็ดบรรทัดที่ใบใดๆมวยปีใบมีฟาโซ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 โตโซโซโลเรมีฟาฟาฟาโลโซฟามีปีใบบ่าเอาคุณไปสูญซึ่งล้อมันแดนยังกับไหลดองหาไม้ทายยังไอ้ทายยังจองแจมหายចឹងនៅពេលដែលយើងមើលពីលើមកដល់ក្រោមណាយើងឃើញថានៅពាក់កណ្ដាលបើសិនខ្ញុំនិយាយបន្ទាត់ទី1ចឹងយើងឃើញអក្សរខ្មែរហោះទៅពេលហោះទៅឥឡូវហ្នឹងយើងឃើញថាមានភ្លេងមួយចោលឥឡូវហ្នឹងគឺនៅមុខហ្នឹងដងហើម
អញ្ចឹងមកខមនឹងដូចគ្នាអងអស់បើសិនជាសភៅយកមានគាត់ភ្លេងដូចជាសភៅរបស់ខ្ញុំអញ្ចឹងនៅកន្លែងហ្នឹងមកខមមកខមគឺត្រង់ហ្នឹងដូចគ្នាអស់ឡៃដងហាមហើយចុងក្រោយកតុយគឺយើងដងហាមអូតូម៉ាទិកតែម្ដងចុងក្រោយកតុយប្រហែលហ្នឹងហើយឃើញថាវា3ផ្នែកទាំងអស់អរគុណព្រះយេស៊ូវឥឡូវម្ដងនេះខ្ញុំបែងចែកបងប្អូនប្រុសបងប្អូនស្រីអូខេជាងជាមេឆានទីសានហាមកពូរាងហុកទីឆុងបងប្អូនប្រុសបងប្អូនស្រីអញ្ចឹងបងប្អូនស្រីជ្រឹងមុនបន្ទាប់ទី3បន្ទាប់មកបងប្អូនប្រុសបន្ទាប់ទី3 1 2 3ដកដង្ហើមបងប្អូនប្រុសអរគុណព្រះយេស៊ូវអញ្ចឹងយើងឃើញថាល្អមែនតើឥឡូវម្ដងនេះយើងបោកចូលគ្នាទាំងអស់តែម្ដងបន្ទាត់ទី1ដល់បន្ទាត់ទី4 Woman Sin Chang Do Re Mi Chin Puk សូមភ្លេងដើមចឹងល្អមែនតើយើងគិតថាយើងច្រៀងបានល្អអញ្ចឹងបន្ទាប់ទៀតយើងមកអានអក្សរទាំងអស់គ្នា Woman Sin Chang Tu Tu Ke Si Woman Tu Di Yi Jie Woman Tu An Chao Sin Li យើងអានអក្សរតាមនៅចង្វាក់ភ្លេងយើងភ្លេងខ្ញុំទៅដែរណាអូខេយើងអានតាមចង្វាក់ភ្លេងណាអញ្ចឹងមិនមែនយើងអានទៅហ្មងយើងចង្វាក់ដែលយើងច្រៀងមុនហ្នឹងគឺយើងអានទៅដូចគ្នាបងតោះបន្ទាប់ទី1យើងអានអស់គ្នារាប់ដល់3 1 2 3រៀងរាល់ថ្ងៃរំពេលបានកនឡងពួរទៅខ្ញុំទទួលកំឡាំងឈ្នះកាសាលបង2 3ពឹងប្រាជ្ញាព្រះបិតាពុតគង់គ្មានខ្វះខ្ញុំមិនភ័យខ្លាចនឹងខ្វល់ខ្វាយទៀតឡើយ2 3ក្តីសប្បុរសព្រះអង្គធំរកកើតមិនយល់រៀងរាល់ថ្ងៃទ្រង់រៀបចំគ្រប់បែបយ៉ាង2 3មិនថាពេលមានទុក្ខព្រួយឬមានអំណរគង់តែស្ងប់ស្ងាត់នឹងសោកសានពី3ឡមែនដែរអញ្ចឹងគឺបែបនេះឥឡូវយើងមកចាប់ផ្ដើមមើលអត្ថន័យបន្តិចសិនអញ្ចឹងនៅពេលដែលយើងអានមិញហ្នឹងយើងឃើញថារៀងរាល់ថ្ងៃដូចចំណងជើងរបស់យើងធំហ្មងគឺប្រាប់យើងអញ្ចឹងណារៀងរាល់ថ្ងៃហើយរៀងរាល់ថ្ងៃហ្នឹងមិនវិញគឺកន្លងហួសទៅមួយថ្ងៃទៅមួយថ្ងៃកន្លងហួសទៅពេលវេលាចេះតែរំកិលទៅមុខអញ្ចឹងណាចឹងប៉ុលក៏បានប្រាប់យើងដែរឲ្យចេះចាប់យកឱកាសឲ្យទាន់ពេលលៃយកឱកាសឲ្យទាន់ពេលអញ្ចឹងបាត់នេះមានន័យថារៀងរាល់ថ្ងៃពេលវេលាកន្លងហួសទៅប៉ុន្តែយើងក្នុងយើងរស់នៅជីវិតរបស់យើងយើងទទួលបានកម្លាំងយេឈ្នះការសាកល្បងថាជីវិតរបស់យើងតែងតែជួបបន្ទាប់មកយើងពឹងនៅគេពឹងប្រាជ្ញារបស់ព្រះវិបដាដែលគុតគង់យើងគ្មានខ្វះអញ្ចឹងយើងអត់ភ័យខ្លាចទេរាល់ថ្ងៃអាចថាអូគេអត់ជឿគេពឹងខ្លួនឯងឬក៏ពឹងឯងផ្សេងប៉ុន្តែយើងពឹងព្រះសង្គ្រោះរបស់យើងគឺជាព្រះយេស៊ូវ
ែលម្ដងនេះយើងមករៀនជ្រៀងអស់នេះនៅបន្ទាត់ទី1បន្ទាត់ទី1អូខេយើងគ្នាមិញហ្នឹងយើងអានឥឡូវរៀនជ្រៀង Woman Sien Chang T E C កើស៊ី T E Han ទូបជី T E Han ចឹងយើងអានតាមច្បាប់មិញហ្នឹងយើងអាននេះរៀងរាល់ថ្ងៃឥឡូវហ្នឹងវិញយើងវិញចឹងដែរតោះណាយើងដូចគ្នាតោះខ្ញុំរាប់ដល់3 1 2 3រៀងរាល់ថ្ងៃក្រុមពេលបានកូនលងបួតខ្ញុំទទួលកំឡាំងឈ្នះកាសាលបអូខេអរគុណព្រះយេស៊ូវតាមបន្ទាត់ទី1ហើយអញ្ចឹងពេលដែលយើងច្រៀងហើយយើងចောင်းចាំនៅដែលយើងបានច្រៀងដូរេមីមុនហ្នឹងកុំឲ្យយើងផ្លត់មានថាផ្លត់មូសាផ្លត់ចង្វាក់របស់វាអញ្ចឹងណាជាពិសេសឡែងកន្លែងដែលមានចង្វាក់2ទៅ3អញ្ចឹងណាដូចជាកតុយអញ្ចឹងទៅកាសាលបង2 3អញ្ចឹងលបងយើងអស់ដែរអរគុណព្រះយេស៊ូវឥឡូវយើងមកទៀតតែម្ដងបន្ទាត់ទី2ព្រោះមិនឆាងទីអឺហាងកើស៊ី1 2 3ទួងប្រញាព្រះបីដាប់គួតគួងគ្មានខ្វាខ្ញុំមិនភ័យខ្លាចនឹងខ្វល់ខ្វាយទៀតឡើយ2 3បាទអរគុណបេស៊ូអញ្ចឹងល្អមែនតើឥឡូវយើងបោកចុះគ្នាហ្មងបន្ទាត់ទី1បន្ទាត់ទី2 Woman Sien Chang Ti E Hang Ti E Hang Kersi 1 2 3រៀងរាល់ថ្ងៃក្រុមពេលបានកូនលងលួតខ្ញុំទទួលកំឡាំងឈ្នះកាសាលបង2 3ព្រឹងប្រញាព្រះបីដាប់គួតគួងគ្នាខ្វងខ្ញុំមិនភ័យខ្លាចនឹងខ្វល់ខ្វាយទៀតឡើយ2 3អរគុណព្រះយេស៊ូវអញ្ចឹងគេថាល្អមែនតើនៅកន្លែងបន្ទោឥឡូវយើងមកកន្លែងបន្ទោតែម្ដងណាបន្ទោបន្ទោគឺយើងច្រៀងដូចគ្នាដែរក្តីសប្រុសនិយាយបែបហ្នឹងក្តីសប្រុសរុញឡើងទៅលើឲ្យវាត្រូវណាព្រះអង្គធំរួចកើតមកញោមរៀងរាល់ថ្ងៃត្រង់រៀបចំគ្រប់បែបយ៉ាង2 3គឺបែបហ្នឹងអរគុណព្រះយេស៊ូវឥឡូវយើងចាប់ផ្ដើមងោះគ្នាតែម្ដង Woman Sien Chang Ti San Han Kersi បន្ទាត់ទី3តួអសោះលេង1 2 3ក្តីសប្រុសព្រះអង្គធំរកកើតមកយោដងហាមរៀងរាល់ថ្ងៃត្រង់រៀងចំគ្រោះបែបយ៉ាង2 3បាទឡើយមែនទេអរគុណព្រះយេស៊ូវឥឡូវម្ដងនេះបងប្អូនច្រៀងវិញខ្ញុំអត់ច្រៀងទេអូខេអឺសៀននីមិនឆាងវ៉ាពូឆាងទីនីមិនឆាងទីសានហាងកើស៊ីយើងច្រៀងបន្តទី3 1 2 3ដងហាមទី3បាទល្អមែនតើចឹងនៅបន្ទាត់ចុងក្រោយគឺថាងាយស្រួលទេដោយសារយើងបានច្រៀងពីមិនតាន់លើហើយចឹងជួយហុកឥឡូវយើងច្រៀងអស់គ្នាបើមិនឆាបន្ទាត់ចុងក្រោយ1ច្រៀងអសរដដែលវមិនឆាងកើស៊ី1 2 3មិនថាពីលមានទងព្រួយឬមានលងដងគង់តែស្ងំស្ងាត់នឹងសងសាន2 3អរគុណព្រះយេស៊ូវមែនតើអញ្ចឹងយើងបានបញ្ចប់ជាមួយគ្នានៅរៀនអសរតួអសរភ្លេងតួអសរអញ្ចឹងម្ដងនេះយើងមកច្រៀងទាំងអស់តែម្ដងអឺ Woman Sien Chang កើបស៊ឺឈិនពុអញ្ចឹងពេលដែលយើងច្រៀងគឺខ្ញុំហៅតោះណាខ្ញុំហៅបងប្អូនប្រុសបងប្អូនស្រីតាំង Woman Chang ទៅសហវវយ៉ោសអូឈិនទីទីឈុងឈិនជាមៃឬក៏ឈិនពុអញ្ចឹងស្ដាប់ខ្ញុំណាអូខេសូមភ្លេងដើមThank you.
chủ đề mới thì xong. Thì mấy chút đi bí bọn bro chương trình học nghị truyền chuyện cụ thể. Rung bê chuông đồng lòng bà xuống trung chuối nhau. Chữ chia bê đầy sơn nhà xua bồng phương. Công bồng đời bồng nề ai tuôn xoay đi nhau. Biên tay chữ trông tay luôn luôn đi ព្រះយេស៊ូវអញ្ចឹងយើងធ្វើបានល្អមែនទែនហើយពេលវេលារបស់យើងក៏មកដល់ទីនេះផងដែរសូមថ្វាយសេចក្ដីដល់ព្រះយេស៊ូវគ្រីស្ទ Women since you chang tao see each year on your quick case